គម្រោងជីកផ្លូវទឹកតភ្ជាប់ពីទន្លេបាសាក់ទៅសមុទ្រខេត្តកែបត្រូវបានរាជរដ្ឋាភិបាលកម្ពុជាទទួលយកហើយនៅក្នុងកិច្ចប្រជុំគណៈរដ្ឋមន្ត្រីដឹកនាំដោយសម្តេចនាយករដ្ឋមន្ត្រីហ៊ុនសែនកាលពីថ្ងៃទី19ឧសភា2023ផ្លូវទឹកនេះត្រូវបានប្រសិទ្ធនាមថាព្រែកជីកហ្វូណនដេជោទន្ទឹមនឹងការទទួលយកគម្រោងនេះនៅក្នុងកិច្ចប្រជុំនោះបានប្រគល់ភារកិច្ចដល់គណៈកម្មាធិការជាតិទន្លេមេគង្គកម្ពុជាជូនដំណឹងពាក់ព័ន្ធគម្រោងសាងសង់ផ្លូវនាវាចរទន្លេបាសាក់នេះទៅបណ្ដាប្រទេសជាសមាជិកនៃគណៈកម្មការទន្លេមេគង្គស្របតាមកិច្ចព្រមព្រៀងស្ដីពីកិច្ចសហប្រតិបត្តិការសម្រាប់ការអភិវឌ្ឍប្រកបដោយចីរភាពនៃតំបន់អាងទន្លេមេគង្គឆ្នាំ1995ហៅកាត់ថាកិច្ចព្រមព្រៀងមេគង្គ1995កិច្ចប្រជុំក៏បានសម្រេចប្រគល់ភារកិច្ចជូនលោកអគ្គបណ្ឌិតសភាចារអូនពាន់មនីរតឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុដឹកនាំសិក្សានិងរៀបចំគម្រោងវិនិយោគខាងលើនេះឲ្យបានលម្អិតស៊ីជម្រៅលើគ្រប់ទិដ្ឋភាពរួចធ្វើរបាយការណ៍ជូនប្រមុខនាយរដ្ឋាភិបាលសូមបញ្ជាក់ថាគម្រោងផ្លូវនាវាចរនិងប្រព័ន្ធភស្តុភារកម្មទន្លេបាសាក់គឺជាគម្រោងប្រវត្តិសាស្ត្រទី1ក្នុងវិស័យដឹកជញ្ជូនផ្លូវទឹករបស់កម្ពុជាដើម្បីតភ្ជាប់ប្រព័ន្ធទន្លេមេគង្គនិងសមុទ្រគម្រោងនេះធ្វើឡើងដើម្បីពង្រីកវិសាលភាពនៃការប្រើប្រាស់សក្តានុពលលើការដឹកជញ្ជូនតាមផ្លូវទឹកសម្ដៅចូលរួមលើកម្ពស់សកម្មភាពសេដ្ឋកិច្ចសង្គមឲ្យកាន់តែមានការរីកចម្រើនឈានទៅមុខមួយកម្រិតថែមទៀតនិងផ្ដល់ជាដំណោះស្រាយសមស្របលើបញ្ហាប្រឈមនិងឧបសគ្គនានានៃវិស័យដឹកជញ្ជូនតាមផ្លូវទឹកដែលយើងបានកំពុងជួបប្រទះនាពេលបច្ចុប្បន្នគម្រោងផ្លូវនាវាចរឬយើងហៅថាជាគម្រោងជីកព្រែកនិងប្រព័ន្ធភស្តុភារកម្មទន្លេបាសាក់ត្រូវបានបញ្ចប់ការសិក្សារួចរាល់ដោយប្រើប្រាស់រយៈពេលសរុប26ខែតាមការសិក្សាបានបង្ហាញថាផ្លូវទឹកនេះមានប្រវែង180គីឡូម៉ែត្រចាប់ពីព្រែកតាកែវនៃទន្លេមេគង្គឆ្លងកាត់តាមព្រែកតាឯកនៃទន្លេបាសាក់រួចចូលតាមព្រែកតាហ៊ីងនៃទន្លេបាសាក់ស្រុកកោះធំនិងបន្តរហូតដល់សមុទ្រខេត្តកែបដោយឆ្លងកាត់ខេត្តចំនួន4គឺមានដូចជាខេត្តកណ្ដាលខេត្តតាកែវកំពតនិងខេត្តកែបដែលមានប្រជាជនប្រមាណ1,600,000នាក់រស់នៅអមសងខាងផ្លូវទឹកនេះផ្លូវទឹកនេះមានទទឹងមុខកាត់ផ្នែកខាងលើប្រវែង100ម៉ែត្រនិងមុខកាត់ផ្នែកខាងក្រោមប្រមាណជា80ម៉ែត្រហើយជម្រៅទឹកប្រមាណ 5.4 ម៉ែត្រជម្រៅនាវាចរគឺ 4.7 ម៉ែត្រនិងកម្រិតសុវត្ថិភាព 0.7 ម៉ែត្រមានកន្លងនាវាចរចំនួន2កន្លងអាចចេញចូលនិងជៀសគ្នាបានដោយសុវត្ថិភាពការរចនាប្លង់វិស្វកម្មនិងស្ថាបត្យកម្មរបស់ផ្លូវទឹកនេះត្រូវបានប្រើប្រាស់ស្តង់ដារអន្តរជាតិដែលអាចធានាភាពធន់និងមានគុណភាពខ្ពស់ដោយគិតគូរគ្រប់ជ្រុងជ្រោយលើផ្នែកបច្ចេកទេសនិងបរិស្ថានសម្រាប់ការប្រើប្រាស់រយៈពេលយូរអង្វែងគម្រោងនេះនឹងសាងសង់សន្ទុះផ្លូវនាវាចរចំនួន3កន្លែងសាងសង់ស្ពាន11កន្លែងសាងសង់ផ្លូវអមសងខាងប្រវែង208គីឡូម៉ែត្រនិងមានបំពាក់សញ្ញាជំនួយនាវាចរនិងហេដ្ឋារចនាសម្ព័ន្ធឆ្លងកាត់ទន្លេផ្សេងៗទៀតផងដែរការសាងសង់គម្រោងផ្លូវទឹកថ្មីនេះត្រូវបានប៉ាន់ប្រមាណថានឹងចំណាយទុនវិនិយោគប្រមាណ1700លានដុល្លារអាមេរិកនិងរយៈពេលសាងសង់ប្រមាណ4ឆ្នាំគម្រោងផ្លូវនាវាចរនិងប្រព័ន្ធភស្តុភារកម្មទន្លេបាសាក់នឹងផ្តល់អត្ថប្រយោជន៍ជាច្រើនរួមមានការកាត់បន្ថយរយៈពេលចម្ងាយនិងតម្លៃនៃការដឹកជញ្ជូននាពេលបច្ចុប្បន្នបង្កើតតំបន់ពាណិជ្ជកម្មនិងមជ្ឈមណ្ឌលភស្តុភារកម្មការអភិវឌ្ឍផែរណបថ្មីៗជាច្រើនការពង្រីកតំបន់អភិវឌ្ឍកសិកម្មធារាសាស្ត្រវារីវប្បកម្មនិងការចិញ្ចឹមសត្វការជួយគាំទ្រដល់ការអភិវឌ្ឍពលសេដ្ឋកិច្ចទី4របស់កម្ពុជាការបង្កើតការងារបន្ថែមនៅកំពង់ផែស្វាយ័តក្រុងព្រះសីហនុកំពង់ផែស្វាយ័តភ្នំពេញនិងកំពង់ផែផ្សេងទៀតការជំរុញការអភិវឌ្ឍទីក្រុងនិងនគរូបនីយកម្មនិងការជំរុញការរីកចម្រើនផ្នែកអចលនទ្រព្យ